រុស្ស៊ីនៅតែមិនចោលពុតអាក្រក់នៅតែបន្តលាបពណ៌អ៊ុយក្រែនថាទីក្រុងគីវយកគណៈប្រតិភូធម្មពលបារម៉ាណូអន្តរជាតិធ្វើជាចំណាត់ខ្មាំងលោក Vladimir Rogov សមាជិកក្រុមប្រឹក្សានៃរដ្ឋាភិបាលយោធាស៊ីវិលរុស្ស៊ីក្នុងតំបន់ Zaporizhia បាននិយាយថាអញ្ញាធិបតីក្រុងគីវមានបំណងយកបេសកជនរបស់ទីភ្នាក់ងារធម្មពលបារម៉ាណូហៅកាត់ថា IAEA ធ្វើជាចំណាត់ខ្មាំងកំឡុងពេលចុះមកមើលរោងចក្រធម្មពលនីកូលីអា Zaporizhia នោះលោក Rogov បានប្រាប់សារព័ត៌មាន Sputnik របស់រុស្ស៊ីថាបន្ទាប់ពីរុស្ស៊ីដណ្ដើមបានរោងចក្រធម្មពលនុយក្លេអ៊ែរដោយជោគជ័យនោះគោលដៅនៃការបំផ្លិចបំផ្លាញរបស់អ៊ុយក្រែនគឺយកគណៈប្រតិភូនិងបុគ្គលិករោងចក្រធម្មពលនុយក្លេអ៊ែរធ្វើជាចំណាក់ខ្មាំងដូច្នេះពួកគេអាចយកអ្នកទាំងនោះប្រើប្រាស់ជាខែលការពារដើម្បីបង្កើនការគ្រប់គ្រងលើរោងចក្រធម្មពលនុយក្លេអ៊ែរលោករ៉ូកូវបាននិយាយថាកងទ័ពអ៊ុយក្រែនបានបង្កើនការវាយប្រហារលើរោងចក្រ Zaporizhia តាំងពីមុនពេលលទ្ធផលនៃការត្រួតពិនិត្យ IAEA មកម្លេះហើយការវិធានសុខយ៉ាងហោចណាស់មានទូកល្បឿនលឿនចំនួន2គ្រឿងរួមជាមួយនឹងកងកម្លាំងប្រដាប់អាវុធជាច្រើនអ្នកបានចូលទៅក្នុងទន្លេ Dnieper និងទីក្រុង Kharkovka ដែលនៅជិតរោងចក្រនេះចំណែកយោងតាមក្រសួងការពារជាតិរុស្ស៊ីបានដឹងថាទាហានឆាត់យងអ៊ុយក្រែនចំនួន60នាក់បានព្យាយាមដណ្ដើមរោងចក្រ Zaporizhia នៅមុនពេលការមកដល់នៃគណៈប្រតិភូ IAEA ដែលដឹកនាំដោយអគ្គនាយក Rafael Grossi ប៉ុន្តែទោះជាយ៉ាងណាទាហានអ៊ុយក្រែនភាគច្រើនដែលបានមកតាមទូកទាំងនោះត្រូវបានចោះចតទៅលើជ្រាំងនៃទីក្រុង Kharkovka នៅភាគឦសាននៃរោងចក្រ Zaporizhia ក្រោយពីត្រូវបានរារាំងមិនឲ្យចូលរោងចក្រនេះចុងក្រោយលោករ៉ូកូវបានបញ្ជាក់ថាបេសកជន IAEA នឹងបន្តនៅក្នុងរោងចក្រ Zaporizhia យ៉ាងហោចណាស់រហូតដល់ថ្ងៃទី5ខែកញ្ញាបន្ទាប់ពីគណៈប្រតិភូទាំងនោះបានទៅដល់រោងចក្រធម្មពលនីកូលីអាកាលពីថ្ងៃប្រហ័សហើយបានជំរុញឲ្យកន្លែងផលិតនិងអ្នកត្រួតពិនិត្យផ្នែកខ្លះដែលត្រូវបានបំផ្លាញដោយការបាញ់ផ្លោងរបស់អ៊ុយក្រែននាពេលថ្មីៗនេះចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា